ត្រីនិងជាទីរាប់អានអឺកាលពីប្រហែលឆ្នាំកន្លងទៅលោកអ្នកនាងបានទេសនារួចមកហើយនៅខ្សែភាពយន្តរឿងជួបសយវគ្គ1វគ្គ2ឥឡូវនេះរឿងវគ្គ3វិញម្ដងជួបសយឥឡូវអ្នកនិពន្ធរឿងនេះបានប្រកាសកើបលុយទៀតហើយគឺកើបលុយយកតែម្ដងនៅវគ្គទី3នេះគឺនៅមានការចាក់បញ្ចាំងកុនប្រមូលលុយយកតែម្ដង ចាត់ទុកថាវាគឺជាប្រវត្តិសាស្ត្រមួយដ៏សំខាន់ដែលផលិតករភាពយន្តខ្នាតធំហ៊ានផលិតរឿងដែលមានសាច់រឿងប្រតិកលាគ្នាដល់ទៅ3វគ្គបន្តបន្ទាប់គ្នាខណៈដែលមានខ្សែភាពយន្តខ្នាតធំតិចណាស់ដែលមានដល់ទៅវគ្គ3ភាពយន្តរឿងជប់សុយវគ្គ3ថែមទាំងត្រូវបានផលិតកររំពឹងថានឹងនៅតែកាប់លុយដោយវគ្គទី1និងវគ្គទី2នោះផងដែរហើយភាពយន្តនេះត្រូវបានប្រកាសបើកសម្ពោធកាលពីថ្ងៃទី1វិច្ឆិកាដោយគ្រោងនឹងលក់សម្បត្តិ គ្រប់រោងនៅថ្ងៃទី3វិច្ឆិកានៅក្នុងឆ្នាំ2022នេះលោកលៀកលីណាអ្នកចាត់ការទូទៅប្រចាំផលិតកម្ម LD បានថ្លែងបញ្ជាក់ថាហេតុផលដែលផលមានការការផលិតរបស់លោកសម្រេចចិត្តនៅបង្កើតភាពយន្តរឿងជួបសយដល់ទៅវគ្គ3នេះគឺដោយសារតែមានសំអាងថាភាពយន្តមួយនេះនៅមានសាច់រឿងប្រតិកលាគ្នានិងជាភាពយន្តមួយដែលផលិតកម្មសំអាងថា នៅមានអ្នកចង់ទេសនាស្របពេលដែលឆ្អឹងរឿងដ៏សំខាន់នៅក្នុងភាពយន្តនេះគឺនៅតែមានតម្លៃដើម្បីតាក់ទាញអ្នកទេសនាហើយលោកថាភាពយន្តរឿងជួបសយវាគឺជារឿងកំ pl ែងស្ងួតនិងបង្កប់ទៅដោយខ្លឹមសារអប់រំតាំងពីវគ្គទី1ហើយដោយសារតែស្នាដៃនេះនឹងមានឆ្អឹងរឿងល្អនិងមានតួសម្ដែងស្នូលសុទ្ធតែជាតារាឆ្នាំឆ្នាំប្រចាំផលិតកម្មនោះផងដែរហើយវាធ្វើឲ្យផលិតកម្ម LD នេះបន្តចំណាយទុនបង្កើតសាច់រឿងវគ្គដោយសាច់រឿងនៅក្នុងវគ្គនេះគឺគឺកាន់តែល្អសើចល្អទាំងមើលល្អទាំងចំណេះដឹងវាតាក់ទាញជាងវគ្គមុនមុនទៀតហើយលោកថាផលិតកម្មនឹងនៅតែបន្តរកយុទ្ធសាស្ត្របង្កើតសាច់រឿងបន្តវគ្គពីភាពយន្តមួយចំនួនហើយជាពិសេសសហភាពជាពិសេសនោះគឺភាពយន្តដែលដែលធ្លាប់ជោគជ័យហើយលោកក៏ប្រកាសពីគោលបំណងបង្កើតជួបសយវគ្គ4បន្តទៅទៀតបើសិនបើមានការចាក់បញ្ចាំងវគ្គ3នេះត្រូវបានបញ្ចប់ដោយជោគជ័យហើយលោកថាវគ្គ3នេះនឹងដាក់បញ្ចាំងគ្រប់រោងចាប់ពីថ្ងៃទី3វិច្ឆិកានេះតទៅពលគឺចំនឹងកំឡុងពេលពិធីបុណ្យអុំទូកតែម្ដងដោយលោកដាក់ការរំពឹងថានឹងកើបលុយខ្លាំងមិនចាញ់វគ្គ1វគ្គ2នោះទេហើយជាពិសេសជាមួយនឹងការបន្ថែមតួអង្គនឹងអឺហើយនឹងការបង្កើតឲ្យចំណោទបញ្ហារឿងដែលដែលកាន់តែតាក់ទាញនៅក្នុងស្នាដៃនេះហើយអ្វីដែលលោកកាន់តែសប្បាយចិត្តគឺថ្ងៃសម្ផស្សដែលធ្វើឡើងនៅផ្សារទំនើប Aeon មួយនោះគឺមានតួសម្ដែងសំខាន់ៗនឹងតារាកិត្តិយសយ៉ាងច្រើនក៏ក៏ចូលរួមហើយលោកថានៅក្នុងឈុតឆាកថ្មីរឿងជួបសយរបស់តួអង្គនឹងនៅតែបន្តកើនឡើងក៏ប៉ុន្តែដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាតើតួអង្គទាំងនោះជួបនឹងរឿងគួរឲ្យអស់សំណើចអ្វីខ្លះគឺមានតែទៅទេសនាក្របរោងភាពយន្តនេះក៏ត្រូវបានផលិតនៅក្នុងកម្រិតកាន់តែល្អជាងមុនដើម្បីលើកស្ទួយវិស័យភាពយន្តខ្មែរផងដែរហើយលោកប៉ុបរៈប្រធាននាយកដ្ឋានភាពយន្តនៃក្រសួងវប្បធម៌ដែលអញ្ជើញគណៈអធិបតីបានបង្ហាញការសាទរចំពោះផលិតកម្ម LD ដែលនៅតែរំលេចស្នាដៃថ្មីដើម្បីខ្សែភាពយន្តខ្មែរហើយលោកកាន់តែបង្ហាញការចាប់អារម្មណ៍ថែមទៀតនៅពេលដែលផលិតករខ្មែរដែលបង្កើតឲ្យមានភាពយន្តជីវៈជីវៈហើយថែមទាំងផលិតរហូតដល់ទៅវគ្គ3ហើយលោកក៏កាន់តែសាទរបើផលិតកម្មនេះបន្តផលិតដល់ទៅវគ្គ4ប៉ុន្តែលោកស្នើឲ្យមានឈុតឆាកនិងសាច់រឿងកាន់តែប្លែកៗតទៅទៀតឥឡូវលោកស្រីអ្នកកញ្ញាពីសារព័ត៌មានថ្ងៃនេះតាក់ទងជាមួយនឹងរឿងជួបសយដល់ពេលនេះអឺសូមបញ្ចប់ត្រឹមតែប៉ុណ្ណឹងហើយសង្ឃឹមថាបងប្អូននឹងបាន